បាទអនុញ្ញាតគ្រប់នឹងជម្រាបសួរពុកម៉ែបងប្អូនអតិថិជនថ្មីចាស់របស់ឃ្លាំងយើងខ្ញុំបាទថ្ងៃនេះបាទខាងឃ្លាំងយើងខ្ញុំបាទបានកាត់រថយន្តមកដល់មួយគ្រឿងថ្មីទៀតហើយបាទពុកម៉ែបងប្អូនគឺប្រភេទ Pick up បាទប្រភេទ Tacoma ដែលមានឆ្នាំផលិតឆ្នាំ05បាទពុកម៉ែបងប្អូនបាទនេះទើបយកមកដល់ថ្មីថ្មីក្តៅក្តៅសម្រាប់ពុកម៉ែបងប្អូនដែលមានតម្រូវការបាទប្រភេទ Pick up បាទជិះជាលក្ខណៈគ្រួសារជិះចូលចការបាទគឺបាទពុកម៉ែបងប្អូនអាចមកមើលផ្ទាល់បាននៅក្នុងឃ្លាំងយើងខ្ញុំបាទគឺទើបនឹងយកមកដល់ថ្មីថ្មីក្តៅក្តៅបាទដែលមានឆ្នាំផលិត05បាទប៉ុងមួយប្រភេទត្រង់វែងបាទពុកម៉ែបងប្អូនប្រភេទត្រង់វែងប្រភេទឡានស្អាតឡានលះបាទនេះពុកម៉ែបងប្អូនបាទកាត់មកពីម្ចាស់ដើមទី1ផ្ទាល់តែម្ដងពុកម៉ែបងប្អូនមានវីដេអូ call វីដេអីជាមួយនឹងម្ចាស់ដើមដើម្បីកាត់ឈ្មោះបាទគឺមានវីដេអូដើម្បីកាត់ឈ្មោះពុកម៉ែបងប្អូនចង់កាត់ឈ្មោះក៏បានដែរពុកម៉ែបងប្អូនបាទធានាកាត់ឈ្មោះបាន100%ឯកសារគ្រប់ម្ចាស់ដើមទី1បាទពុកម៉ែបងប្អូនបាទនេះខ្ញុំនាំអារម្មណ៍ពុកម៉ែបងប្អូនមើលមកជុំឡានបាទនេះទើបយកមកដល់ថ្មីថ្មីក្តៅក្តៅពុកម៉ែបងប្អូនបាទអត់ទាន់ធ្វើអីបាទនេះយកមកថតមួយសិនបាទតិចបានយកទៅលាងទឹកក្តៅបាទបាទនេះបាទភិនភាកបាទនេះកោសទៅនេះបន្តិចពុកម៉ែបងប្អូនបាទក្រៅពីនឹងគឺនៅ original តែម្ដងពុកម៉ែបងប្អូនបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលមានតម្រូវការបាទឡានជិះជាលក្ខណៈគ្រួសារឬក៏ឡានចូលឆ្កាបាទប្រភេទ pick up បាទសូមកុំភ្លេចបាទនេះមកខាងឃ្លាំងយើងខ្ញុំបាទកាត់មុខដល់ថ្មីថ្មីក្តៅក្តៅតែម្ដងពុកម៉ែបងប្អូនបាទគឺនៅសនំស៊ីនតែម្ដងពុកម៉ែបងប្អូនអត់ទាន់មានឡើងមានអីទេបាទគឺនៅចទាសយ៉ាអ៊ីស៊ីនតែម្ដងបាទនេះឯកង់អីថ្មីថ្មីពុកម៉ែបងប្អូនបាទពុកម៉ែបងប្អូនចង់ទិញយកទៅប្រើប្រាស់បាទពិតជាមិនខុសបំណងឡើយបាទពុកម៉ែបងប្អូនរីឯតម្លៃវិញបាទគឺធូរថ្លៃមែនទែនបាទពុកម៉ែបងប្អូនចង់ដឹងច្បាស់អាចនឹង chat ស៊ូឬ comment ឬក៏ call តាមលេខទូរស័ព្ទក៏បានដែរបាទពុកម៉ែបងប្អូនបាទផ្នែកខាងមុខបាទនេះបាទធានាជូនពុកម៉ែបងប្អូនបាទលេងគុជហើយបាទលេងគុជហើយមកកំ pl តែម្ដងពុកម៉ែបងប្អូនបាទលេងគុជហើយលេងអីហើយមកកំ pl បាទរីឯម៉ាស៊ីនវិញពុកម៉ែបងប្អូនបាទម៉ាស៊ីនសាំងសុទ្ធបាទពុកម៉ែបងប្អូននេះឆេះស្ងាត់បាទដូចបន្លែពុកម៉ែបងប្អូនបាទបងនិយាយពីបាទបាទពុកម៉ែបងប្អូនធានាបាទថ្មីជូនបាទពុកម៉ែបងប្អូនបាទផ្នែកបាទខាងក្រោមបាទសាក់ស៊ីអីគឺអេមតែម្ដងពុកម៉ែបងប្អូនបាទសម្រាប់ពុកម៉ែបងប្អូនដែលមានតម្រូវការប្រភេទ pick up បាទអាចមកមើលផ្ទាល់បាននិងតំណែងតាមលេខទូរស័ព្ទខ្ញុំផ្ទាល់បានបាទនេះបាទគឺនៅសនំស៊ីនតែម្ដងពុកម៉ែបងប្អូនបាទនេះស្បែកកាមញ៉ៃបាទស៊ីនបាទពុកម៉ែបងប្អូនបាទពូកាមញ៉ៃ original បាទលេងញ៉ៃ Android ហើយបាទពុកម៉ែបងប្អូនបាទលេងញ៉ៃ Android ហើយបាទប្រភេទឡានស្អាតឡានលះបាទពុកម៉ែបងប្អូនធានាជូនបាទលីឯកូដកញ្ចក់នៅមួយជុំតែម្ដងពុកម៉ែបងប្អូនបាទនេះបាទនេះបាទទើបយកមកដល់ថ្មីថ្មីក្តៅក្តៅបាទអញ្ចឹងពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍អាចបាទ chat ចូល page ខ្ញុំបានឬក៏តំណតាមលេខទូរស័ព្ទបាទឬក៏បាទអាចមកមើលផ្ទាល់នៅខាងឃ្លាំងយើងខ្ញុំក៏បានដែរបាទមានទីតាំងនៅតាមបណ្ដោយផ្លូវ2004បាទពុកម៉ែបងប្អូនបាទនេះខ្ញុំនាំអារម្មណ៍ពុកម៉ែបងប្អូនមកមើលផ្នែកម៉ាស៊ីនបាទពុកម៉ែបងប្អូនបាទធានាជូនទៅលើការបុកប៉ះកាត់តដូរពណ៌បាទពុកម៉ែបងប្អូនធានាឡានថ្មីបាទពុកម៉ែបងប្អូនបាទបាទពុកម៉ែបងប្អូនមើលលោកលីបសិនណាបាទធានាឡានថ្មីជូនបាទពុកម៉ែបងប្អូនបាទខ្ញុំស៊ីនបាទមិនដូរថ្នាំបុកដូរថ្នាំដូរអីបាទគឺនេះគឺស៊ីនតែម្ដង original បាទពុកម៉ែបងប្អូនបាទអញ្ចឹងពុកម៉ែបងប្អូនដែលមានតម្រូវការបាទជិះជាលក្ខណៈគ្រួសារបាទឬចូលឆ្កាចូលអីបាទពិតជាមិនខុសបំណងឡើយជាមួយនឹងប្រភេទ pick up បាទ Toyota Tacoma បាទឆ្នាំ05បាទបាទអញ្ចឹងពុកម៉ែបងប្អូនដែលមានបំណងទិញយកទៅប្រើប្រាស់បាទអាចមកមើលផ្ទាល់បានបាទរីឯតម្លៃវិញគឺចរចាតាម chat ឬក៏ call មកបាទពុកម៉ែបងប្អូនបាទអញ្ចឹងមុននឹងអនុញ្ញាតគ្រប់ជំរាបលាសូមពុកម៉ែបងប្អូនជួយចុច Subscribe ចុចសញ្ញារូបកណ្ដឹងដើម្បីទទួលព័ត៌មានថ្មីៗពី Channel ឈុនស្ថៃទិញលក់រថយន្តយើងខ្ញុំបាទសូមអរគុណ។